tôm bóng bóng chơi subscribe nâng xin nhá rút cập đăng nơi lời chân đá xe vật tầng ốc nha đảm bây tư tu bán video thamay play play chỉ riêng rõ tháng ngày áng chôn phần ổng đuồng cùng nút dôn tăng phi bù ràn và ca tay tài trợ bàn chôn chít thamay chấp tục thả vật thụ xạ sật đại ác nô mộc nơi sở rơi mừng cố rư ca phía nơi ô bật trúc chẳng rãi cổ bộp hệt ឬក៏ជាការប្រមូលផ្ដុំនៅធម្មពលអាចកំបាំងតាមរយៈសញ្ញានិមិត្តពិសិដ្ឋដែលជំរុញឲ្យសាសនិកឈានទៅរកការរំដោះទុកពលគឺការត្រាស់ដឹងខាងលើនេះគឺជាគុណសម្បត្តិដ៏វិសេសវិសាលនិងមូលហេតុនៃការប្រើប្រាស់យ័ន្តខ្មែរដែលបានឲ្យកំណើតទៅយ័ន្តថៃនិងឡាវ ចាប់តាំងពីចុងសតវត្សទី13មកម្លេះតាមឯកសារស្រាវជ្រាវយ័ន្តខ្មែរដែលមានច្រើនប្រភេទត្រូវបាននាំចូលទៅក្នុងអតីតទឹកដីខ្មែរតាំងពីសម័យនគរភ្នំឬក៏ហ្វូណនតាមរយៈការផ្សាយនៃលទ្ធិសាសនាឥណ្ឌាធំៗគឺព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនា ថ្មីត្បិតតែមានប្រភពពីឥណ្ឌាដែលជាទឹកដីកំណើតក្តីក៏ប៉ុន្តែប្រទេសឥណ្ឌាមិនមានការនិយមប្រភេទយ័ន្តដូចនៅកម្ពុជាឡើយដោយករណីអាវនិងមួកយ័ន្តជាដើមនេះសរឲ្យឃើញថាយ័ន្តខ្មែរសព្វថ្ងៃនេះគឺជាស្នាដៃផលិតឡើងដោយគ្រូខ្មែរយ៉ាងប៉ិតប៉ិតដែលចេះបង្កើតនៃគំនូរយ័ន្តគ្រប់ប្រភេទដោយទេពកោសលខ្ពស់ ជារៀងរាល់ដងនៅពេលដែលជាងទៅណាម្ដងម្ដងជាពិសេសពេលធ្វើសឹកសង្គ្រាមព្រះមហាក្សត្រខ្មែរតែងតែនិយមប្រើអាវនិងមួកយ័ន្តហើយការនិយមយ័ន្តនេះបានក្លាយទៅជាទម្លាប់យ៉ាងសំខាន់មួយសម្រាប់ព្រះមហាក្សត្រខ្មែរនិងថៃដែលជានិច្ចកាលគឺធ្វើឡើងសម្រាប់ការពារនៅលើសមរភូមិតែម្ដង ដូចនេះក៏បំណងរបស់ការនិយមអាវឬក៏ពួកយ័ន្តរបស់ព្រះមហាក្សត្រខ្មែរដោយករណីអាវយ័ន្តរបស់ព្រះបាទអង្គឌួងកាលពីពាក់កណ្ដាលសតវត្សទី19គឺដើម្បីការពារព្រះសុវត្ថិភាពនិងបង្កើនឆន្ទៈដ៏មុតមាំដែលជាវិធានការចាំបាច់ក្នុងការធ្វើសឹកសង្គ្រាម មួយដែលអាចនឹងកើតមានឡើងដូចជាការធ្វើដំណើរជិតឆ្ងាយតាមរយៈការទទួលនៅអំណោយស័ក្តិសិទ្ធិនៃគំនូរយ័ន្តដែលទ្រង់ក្រងលើព្រះកាយវត្តមានរបស់អាយយ័ន្តខាងលើគឺជាតកតាំងជាក់ស្ដែងមួយបង្ហាញឲ្យដឹងថាខ្មែរចូលចិត្តប្រជាប្រិយនិងនិយមយ័ន្ត ហើយទម្លាប់នេះបានក្លាយទៅជាវប្បធម៌ជាតិយ៉ាងពិតប្រាកដមួយបាទចំពោះអត្ថបទតកតងជាមួយនឹងអាវយ័ន្តរបស់ព្រះបាទអង្គឌួងនៅពេលនេះ Channel 7 ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ប្រិយមិត្តទាំងអស់ដែលតាមដាននៅ Channel 7 ពីដើមដល់ចប់ផងបាទសូមអរគុណសូមជម្រាបលា